ដែលមានសាខានៅតាមប្រទេសជាច្រើនមានប្រវត្តិយ៉ាងដូចម្តេចKFC គឺជាឈ្មោះស្លាកយីហោរបស់ភោជនីយដ្ឋានដែលបម្រើជូនអតិថិជននៅប្រភេទអាហារសម្រន់ធ្វើឡើងពីសាច់មាន់ដែលទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងនៅទូទាំងសកលលោកKFC មានពាក្យបញ្ជាភាសាអង់គ្លេសថាKentucky Fried Chicken មានប្រភពចេញពីបន្ទប់ផ្ទះបាយនៃស្ថានីយ៍សាំងមួយកន្លែងមុនបានក្លាយជាយីហោភោជនីយដ្ឋាន Fast Food ឯកទេសខាងសាច់មាន់ដ៏ល្បីរន្ទឺជាទីបំផុតតើ KFC បានចាប់ផ្ដើមឡើងដោយរបៀបណា លោក Zander កើតនៅឆ្នាំ 1890 ហើយនៅក្នុងវ័យ 12 ឆ្នាំ លោកបានសម្រេចចិត្តចាកចេញពីផ្ទះដើម្បីទៅរកការងារធ្វើនៅកសិដ្ឋាន បន្ទាប់ពីជីវិតកុមារភាពដែលបានជួបបញ្ហាច្រើនលុះដល់វ័យ 15 ឆ្នាំ លោកបានចាកចេញពីកសិដ្ឋានហើយប្រកបការងារចម្រុះជាបន្តបន្ទាប់ និងទទួលបានជោគជ័យខ្លះអត់ខ្លះ នៅក្នុងឆ្នាំ 1929 លោកបានបើកស្ថានីយ៍ប្រេងឥន្ធនៈផ្ទាល់ខ្លួនមួយកន្លែង ស្ថិតនៅទីក្រុង Corbin នៃរដ្ឋ Kentucky នៅផ្ទះបាយនៃស្ថានីយ៍នេះគឺជាកន្លែងដែលលោកចម្អិនម្ហូបអាហារសម្រាប់ក្រុមគ្រួសារ នឹងជានិច្ចកាលលោកក៏បានធ្វើម្ហូបបម្រើអតិថិជនដែរលោកចូលចិត្តប្រើរូបមន្តចម្អិនអាហារដែលម្ដាយលោកបង្រៀនក្នុងនោះរួមមានទាំងសាច់មាន់បំពងលោកហ្សាន់ដឺទទួលបានរហស្សនាមជាចុងភៅឆ្នាំម្នាក់បន្ទាប់ពីគ្រប់គ្នាដែលបានភ្លក់នៅរសជាតិនៃមុខម្ហូបរបស់លោកមានការស្ញើចសរសើរមិនដាច់ពីមាត់រហូតក្រោយមកក៏បានជួយឲ្យរូបលោកមានឱកាសបើកភោជនីយដ្ឋានមួយរយសែសពីរកៅអីព្រមទាំងផ្ទះសំណាក់ ដែលនៅក្បែរស្ថានីយ៍ប្រេងឥន្ធនៈរបស់លោកក្រោមឈ្មោះថា The Highlander Count and Cuff នៅឆ្នាំ1906លោកហ្សាន់ដឺទទួលបាននាមកិត្តិយសKentucky Colonel ពីសំណាក់អភិបាលរដ្ឋនីផ្ទាល់ដោយសារតែស្នាដៃធ្វើម្ហូបរបស់លោកយ៉ាងណាមិញនៅសម័យសង្គ្រាមលោកលើកទី2អាជីវកម្មរបស់លោកក៏បានជួបបញ្ហាដោយសារកត្តាមួយចំនួន ពេលនោះស្ថានីយ៍ប្រេងឥន្ធនៈរបស់លោកត្រូវបានបិទទ្វារហើយនៅក្រៅសង្គ្រាមលោកត្រូវបង្ខំចិត្តបិទភោជនីយដ្ឋានព្រមទាំងផ្ទះសំណាក់ថែមទៀតផងដូច្នេះហើយលោកហ្សាន់ដឺក៏បានរិះរោបផែនការថ្មីនៅដើមទសវត្សរ៍ឆ្នាំ 1950លោកហ្សាន់ដឺបានសម្រេចចិត្តចាប់ផ្ដើមដាក់លក់សិទ្ធិប្រើរូបមន្តសាច់មាន់បំពងរបស់លោកអតិថិជនដំបូងរបស់លោកហ្សាន់ដឺគឺលោកភីតធើហាមែន ដែលជាម្ចាស់ភោជនីយដ្ឋានប៊ឺហ្គឺមួយកន្លែងនៅទីក្រុងសាឡេកនៃរដ្ឋយូតាស អំឡុង 4 ឆ្នាំបន្ទាប់លោក Zander បានបញ្ចុះបញ្ចូលម្ចាស់ភោជនីយដ្ឋានមួយចំនួនទៀតឲ្យបញ្ចូលម្ហូប Kentucky Fried Chicken របស់លោកទៅក្នុងបញ្ជីមុខម្ហូបរបស់ពួកគេ Yeehaw KFC ត្រូវបានបង្កើតឡើងជាផ្លូវការដោយលោក Harlan Zander ក្នុងឆ្នាំ 1955 នៅទីក្រុង Gobind នៅរដ្ឋ Kentucky នៅក្នុងឆ្នាំ 1955 លោក Zander បានចូលនិវត្តន៍នឹងរស់នៅដោយក្តីពឹងផ្អែកលើចំណូលបានមកពីរបបសន្តិសុខសង្គមនិងប្រាក់សន្សំលោកបានប្រើប្រាស់លុយទាំងនេះដើម្បីបង្កើតជាហោ Kentucky Fried Chicken ជាផ្លូវការហើយយករូបមន្តមាន់បំពងលោកធ្វើដំណើរជុំវិញសហរដ្ឋអាមេរិកដើម្បីស្វែងរកអតិថិជនមកដល់ឆ្នាំ 1963 រូបមន្តរបស់លោកហ្សាន់ដឺត្រូវបានលក់សិទ្ធិធ្វើអាជីវកម្មឲ្យទៅភោជនីយដ្ឋានច្រើនជាង 600 ទីតាំងនៅក្នុងសហរដ្ឋអាមេរិកនិងកាណាដាលោកហ្សាន់ដឺរួមជាមួយបុគ្គលិកចំនួន 17 នាក់បានធ្វើដំណើររាប់សែនគីឡូម៉ែត្របានធ្វើការផ្សព្វផ្សាយស្លាកយីហោ Kentucky Fried Chicken របស់លោកអាជីវកម្មលោកក៏កាន់តែរីកធំឡើងរហូតធ្វើឲ្យលោកហ្សាន់ដឺគិតថាពិបាកក្នុងការគ្រប់គ្រងទៀតផង ចុងក្រោយលោកហ្សាន់ដឺបានលក់អាជីវកម្មមួយចំណែកធំរបស់លោកឲ្យទៅវិនិយោគិនមួយក្រុមនៅឆ្នាំ 1964 ហើយផ្លាស់ប្ដូរទៅរស់នៅប្រទេសកាណាដាវិញរហូតដល់លោកបានទទួលមរណភាពក្នុងឆ្នាំ 1980 ចាប់តាំងតែពីពេលនោះមក Kentucky Fried Chicken ដែលត្រូវបានប្ដូរឈ្មោះទៅជា KFC កាលពីឆ្នាំ 1991 ទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំង នឹងល្បីសុសសាយនៅទូទាំងពិភពលោកហើយក្លាយជាយីហោអាហាររហ័សទាន់ចិត្ត Fast Food ឯកទេសខាងសាច់មាន់បំពងដែលធំជាងគេបង្អស់បច្ចុប្បន្ន KFC ស្ថិតក្រោមកម្មសិទ្ធិរបស់ក្រុមហ៊ុន Fast Food
ដែលមានឈ្មោះថា Yam Brand ដែលមានមូលដ្ឋាននៅរដ្ឋ Kentucky នៃសហរដ្ឋអាមេរិក។